នៅក្នុងសេចក្តីថ្លែងការណ៍យោធាអាល្លឺម៉ង់បានបញ្ជាក់ថានេះគឺជាប្រតិបត្តិការដ៏ធំនិងប្រកបដោយមហិច្ឆតាបំផុតដែលមិនធ្លាប់មានធ្វើទេនៅក្នុងប្រវត្តិកងទ័ពអាកាសអាល្លឺម៉ង់ ហើយនេះក៏មិនមែនជាការបង្ហាញសាច់ដុំដាក់ចិនឡើយក៏ប៉ុន្តែអាល្លឺម៉ង់ចង់បង្ហាញឲ្យឃើញថាកងទ័ពជើងអាកាសអាល្លឺម៉ង់អាចចេញធ្វើបេសកកម្មបានយ៉ាងឆាប់រហ័សនិងនៅតាមទីតាំងជាច្រើនទូទាំងពិភពលោកក្នុងពេលតែមួយនេះបើតាមសេចក្តីថ្លែងការណ៍ដដែលដោយជាក់ស្ដែងប្រតិបត្តិការយោធាអាល្លឺម៉ង់នេះមានការចូលរួមពីសំណាក់កងទ័ពចំនួន256នាក់ និងយន្តហោះចម្បាំងចំនួន9 6គ្រឿងអមដោយយន្តហោះដឹកជញ្ជូនយោធាចំនួន4 គ្រឿងប្រភេទ A400M និង A330 ចំនួន 3 គ្រឿងសម្រាប់ធានាផ្គត់ផ្គង់ការចាក់ប្រេងនៅលើអាកាសឲ្យយន្តហោះចម្បាំងពេលកំពុងហោះហើរធ្វើប្រតិបត្តិការ នេះគឺជាលើកទី1ហើយដែលអាល្លឺម៉ង់បញ្ជូនកងទ័ពទៅតំបន់ឥណ្ឌូ-ប៉ាស៊ីហ្វិក តែមួយថ្ងៃក្រោយសមយុទ្ធពហុជាតិរវាងឥណ្ឌូនេស៊ីនិងសហភាពអឺរ៉ុបនិងបន្ទាប់ពីមានការស្នើសុំឲ្យមានកិច្ចសហប្រតិបត្តិការជាមួយនឹងកងទ័ពជើងអាកាសអាល្លឺម៉ង់ពីសំណាក់ឥណ្ឌានិងម៉ាឡេស៊ីបន្តទៅក្នុងតំបន់ឥណ្ឌូ-ប៉ាស៊ីហ្វិករហូតដល់ដើមខែតុលាយន្តហោះចម្បាំងអាល្លឺម៉ង់ត្រូវចូលរួមធ្វើសមយុទ្ធយោធាពីរទៀតគឺសមយុទ្ធប្រយុទ្ធលើអាកាស នៅអូស្ត្រាលីក្នុងខែនេះនិងខែកញ្ញាបន្ទាប់មកកងយន្តហោះចម្បាំងត្រូវបន្តទៅប្រទេសជប៉ុននិងកូរ៉េខាងត្បូងមួយផ្លែទៀតទើបត្រឡប់ចូលបន្ទាវិញសូមបញ្ជាក់ថាតាំងពីរុស្ស៊ីចូលឈ្លានពាននៅយូក្រែនថ្ងៃទី21កុម្ភៈមកអាល្លឺម៉ង់បានលេចគំនិតរៀបចំគម្រោងធ្វើទំនើបកម្មវិស័យយោធារបស់ខ្លួនដ៏ធំធេងដោយបំរុងមូលនិធិពិសេសចំនួន100លានអឺរ៉ូ